គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូនជើងឯកប្រដាល់លេខ1គូបូតាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី1 Round 1បាទ Round 1ទឹកទី1បាទតម្លៃខ្លួនផ្សេងឧបត្ថម្ភ800,000រៀលផ្សេងសូមជម្រាបដែរថាថ្ងៃនេះពីការឧបត្ថម្ភពីគ្រឿងបន្លាស់សុទ្ធគូបូតាដែលស័ក្តិសមនឹងតម្លៃប្រើប្រាស់បានយូរនិងងាយស្រួលក្នុងការទិញដោយលោកអ្នកអាចរកទិញពីតំណាងចែកចាយគ្រឿងបន្លាស់សុទ្ធរបស់គូបូតាទូទាំងប្រទេសបាទមានតម្រងមានប្រេងម៉ាស៊ីនអូយមានអីច្រើនណាស់បងប្អូនបាទកុំបារម្ភតើអេផើគ្រឿងយន្តកសិកម្មគូបូតាទៅអត់គ្រឿងបន្លាស់កុំភ្លេចគ្រឿងបន្លាស់សុទ្ធមកពីរោងចក្រដើមបាទសម្រាប់បំពេញតម្រូវការរបស់អតិថិជនគូបូតាពុកបាយបងប្អូនប្រជាកសិករចឹងចង់បានគ្រឿងបន្លាស់នៅគ្រប់ផ្នែកតាមមួយនៃគ្រឿងយន្តកសិកម្មគូបូតារបស់លោកអ្នកទៅកាត់ភ្នាក់ងារចែកចាយគូបូតាទូទាំងប្រទេសអាយយូរីតអៃរ៉ាទាត់កាប់ចាតទៅលើបឺនបេគាមួយជើងឆ្វេងបឺនបេគាបាទចលោរៀងខ្លួនអៃរ៉ាចលោហាក់មួយជើងបេគាមួយជើងស្ដាំរបស់រីតអៃរ៉ាធាក់មួយដកថយដាចូលរៀតសំជោធាក់មួយជើងរបស់ថៃបាទធាក់មួយមួយថយមិនទាន់ចលោដាក់ដល់ណាបានទេគាត់តែតាំងគប់គ្រាមួយមួយសើសើតែសិនបណ្ដាប់ដៃស្ដាប់មួយទៀតដាចូលអុយក្តាប់ដៃរបស់ថៃបាទមួយមួយមែនគូនេះទឹកទី1បាទបោះមួយមួយជើងឆ្វេងរបស់មេឃាមួយជើងស្ដាប់របស់មេឃាបាទទៅតាមតារាមួយសិនមើលមួយទៀតមួយជើងឆ្វេងរបស់មេឃាមួយដៃឆ្វេងរបស់មេឃាធាក់មួយទៀតធាក់មួយទៀតកណ្ដាប់ដៃសោកទៀតថយតិចសិនមួយជើងមួយទៀតមួយជើងស្ដាំកាត់យកមួយជើងឆ្វេងមេឃាដាប់ដៃទៅជាមួយចាប់ទឹកចាប់ទឹកទី1ទឹកទី2បាទទឹកទី2 round 2ក្រហមកីឡាករកម្ពុជារបស់យើងមើលមេឃាកូនបាទបាទកូនគឺថាអធិរាជបាទជង្គង់ហោះបាទរទេះជើងអត់ប្រណីបាទអេវថងបាទពីមុនបាទឪពុករបស់មើលពិឃានេះគឺល្បីឈ្មោះមិនធម្មតាទេបាទអេវថងនេះគឺបងប្អូនទៅណាក៏ស្គាល់ដែរបាទតែឥឡូវនេះគឺបន្តបាទតំណក់ឈាមឲ្យកូនរបស់គេហើយបាទគឺមើលមេឃាមានអេយ៉ានុតមានបាទអេអមរិនភូថងបាទសិតតអ្នកបដាល់ទាំងអស់បាទ
បាទសម្រាប់មើលមេឃាប្រមាណប្រកួតចុងក្រោយនេះបាទមានឈ្នះមានចាញ់បាទតែជាស្ដាយប្រកួតចុងក្រោយចាញ់ថៃដល់បន្ទុកបាទថ្ងៃនេះគឺមើលមេឃាជាមួយនឹងរិតអៃរ៉ាបាទប្រកួតនេះយកជ័យជំនះនឹងទទួលបានប្រាក់ឧបត្ថម្ភពីគ្រឿងយន្តកសិកម្មគូបតាចំនួន800,000រៀលបាទប្រចាំសប្តាហ៍តែម្ដងបាទឥឡូវនេះចូលកណ្ដាប់ដៃឆ្វេងស្នាមរបស់មើលមេឃាបង្គុលក្រហមល្អណាស់បាទមេរតនៈកាត់ក្រីបាទរិតអៃរ៉ានេះមុន65គីឡូឥឡូវគេធ្វើគីឡូមកសោះ60បាទបាទកែធ្វើគីឡូមែនបាទមើលមេឃាយានចូលទេទាត់ជើងក្រោមរបស់អៃរ៉ាបាទបាត់ពិសោធន៍អៃរ៉ាច្រើនណាបាទ123ដងហើយបាទអូយស្ដាំមកដៃទាត់ក្រោមរបស់មេឃាល្អណាស់បាទនៅចងចាំតារិតអៃរ៉ានេះគឺថាធ្លាប់សឡប់របស់ច័ន្ទរតនាបាទដោយច័ន្ទរតនារវាមកជើងចូលកដាដើមទ្រូងបាទសឡប់បាទនៅចាំអត់ភ្លេចទេកណ្ដុងគីឡូ65បាទឥឡូវគេធ្លាក់មក60ហើយបាទវាយគីឡូស្រាលវិញស្រួលវាយបាទ60ធ្ងន់អុក5ធ្ងន់ពេកបាទបាទជាមួយមើលមេឃាយើងបាទទាត់ក្រោមនេះអូយធ្ងន់ណាស់ស្ដាំមួយដៃទៀតរបស់មេឃាបាទចាប់ផ្ដើមបាទក៏ក្រៅហើយបែរនេះទាត់ក្រោមអៃរ៉ាដូចជាចង់អត់ស្រួលជើងឆ្វេងដែរបាទមើលមេឃាទាត់ប្រមាណជើងនេះធ្ងន់មែនតែនលោកឆ្វេងរបស់មេឃាអៃរ៉ាទាត់ក្រោមទៀតបាទធាក់ចេញអត់ឲ្យមេឃាចូលមេឃាក៏គេប្រើបាទចង្វាក់វាយមួយមួយដែរតែមួយមួយគឺបញ្ចេញទៅទាំងដៃទាំងជើងតែម្ដងយល់កណ្ដាប់ដៃស្ដាំទៅមួយទៀតបាទត្រាក់ត្រង់អៃរ៉ាងូកបាថាអូខេអាយ៉ាទាត់ក្រោមមើលខូចឥឡូវទាត់ក្រោមរបស់មេឃាបាទទាត់ក្រោមញយនឹងខូចឥឡូវហើយបាទចកុងទៅមកចកុងអៃរ៉ាចកុងមេឃាគោះជើងឆ្វេងបាទកន្លែងដែលទាត់កន្លែងហ្នឹងហើយគោះចកុងឲ្យចំកន្លែងហ្នឹងទៀតបាទចកុងអៃរ៉ាចកុងមេឃាអត់ឡើងចកុងនៅពោះទេបាទឡើងចកុងនៅកភ្លឺបាទកន្លែងដែលមេឃាទាត់ចកុងមួយទៀតចកុងរបស់អៃរ៉ាពលញ្ញាចកុងអៃរ៉ាចប់ទឹកទី2អាយ៉ាបាទអីទេបាទទឹកទី3បាទរ៉ោនស្រីពិសេសត្រង់ថាបាន800,000រៀលបន្ថែមបាទរាល់ដងបានតែតម្លៃខ្លួននេះបន្តែថាថែមបាន800,000រៀល200ដុល្លារអញ្ចឹងល្អកន្លែងនេះចាប់បានអោកបោះចកុងកាយគ្រៀបមួយសិនរិតអៃរ៉ាដើរចូលមួយក្តាប់ដៃបើកមេឃាបាទមើលមេឃានេះបាត់ត្រង់តែអៃរ៉ាទាត់ជើងឆ្វេងយ៉ាធៀតចតុលមួយសិនមួយទៀតក៏បាទយ៉ាមួយសិនអោបរលកាយរបស់អៃរ៉ាបោះជង្គង់ស្ដាំថៅមើលមេឃាតាំងគុំជាប់បង្វាយដោយអាយ៉ាកដាល3រតនាវាយបន្តចូលទៀតមានស្ដាំគូជើងឆ្វេងគូជើងទៀតមើលមេឃាតាំងគុំអូយបាទបាទទៅទៀតហើយទឹកទី3ហើយឥឡូវនេះកំពុងតែសម្រុកគ្នាខ្លាំងមែនទែនទាំងរិតអៃរ៉ាជាមួយនឹងកីឡាករកម្ពុជារបស់យើងមើលមេឃាចកុងទៅចកុងមកចកុងអៃរ៉ាចកុងមេឃាកែរបស់មើលមេឃារបស់យើង
ជកងបាទអូយបាទកៃទៅកៃមកសង្ស័យសង្ស័យមែនតើជកងអីណាជកងមកមើលមេឃាម្ដងបាទអូយបែកនៅបាទមើលមើលមានបែកនៅមិនទាន់បែកទេប៉ុន្តែកំពុងតែបាទសម្រុកគ្នាបាទយកជ័យជំនះនឹងបានប្រាក់ឧបត្ថម្ភបាទ2គ្រឿងយន្តកសិកម្មគូបតា80មឺរៀលអូយក្តាប់ដៃស្ដាំទាត់ឆ្វេងរបស់អៃរ៉ាឡណាស់មិញនេះមេឃាចាប់ជាប់កែងរបស់អៃរ៉ាមេឃាអោបសិនបាទអញ្ញាក្តាប់មេតនាចាប់ស្ទូទៅអោបសិនបាទអៃរ៉ានេះនិយាយទៅស្វិតដែរណាមេឃាអៃរ៉ានេះស្វិតបាទទាត់របស់អៃមេឃាក្តាប់ដៃស្ដាំអៃរ៉ានៅទៅចូលអៃរ៉ានេះកាន់តែត្រូវកាន់តែចូលបាទលប់មើលការប្រកួតរបស់គេប្រមាណដងគឺថាកាន់តែត្រូវកាន់តែចូលបាទស៊ូចកងកែងរបស់កែងសងទៅមកអូយបាទបុកកែងទៅមកឡមែនទែនចិត្តចប់ទឹកហើយអេពូថងមិនប្រកាសក្នុងខ្លួនងើបឡើងឲ្យទឹកខ្លួនឯងបងមកឡើងប្រាប់ខ្លួនឯងបាទឡើងប្រាប់កូនរបស់ខ្លួនឯងតែម្ដងបាទអត់ស្រួលខ្លួនមកឲ្យបងមែនឲ្យទឹកកូនឲ្យបោះព្រីយ៉ងឲ្យកូននេះចកងកែងរបស់អៃរ៉ាជិតចប់ទឹកឲ្យទស្សនិកជនកែងរបស់មើលជាកែងពីក្រោយអូយបាទចាប់ទឹកទី3ទឹកទី4 Round 4បាទតោការប្រកួតទៀតចាំមើលថា200ដុល្លារបន្ថែមបាទទៅលើថៃឬក៏មើលមេឃាអូយមើលជើងឆ្វេងរីតអៃរ៉ាបោះជង្គង់មើលមេឃាជង្គង់ស្ដាំមេឃាបាទឈ្មោះគេនេះគឺថាគាត់លឺឈ្មោះនេះក៏ក្រៅដល់មើលមេឃាពេលបាទពីសមាគមបដាល់កស៊ូកាពីជាតិបាទមើលមេឃានេះកូនសិស្សរបស់ធុនសភាហើយទីសិនមើលមេឃាធ្លាប់វាយថៃផ្ដួលណាបាទបាទប្រហែលវីដេអូមុននេះគឺថាក៏ក្រៅមែនទេដាចូលបោះជង្គង់មេឃាការជង្គង់ឆ្វេងមើលមេឃាជង្គង់ស្ដាំរីតអៃរ៉ាអូយបាទសងទៅឲ្យកសងមកបោះជង្គង់ការគ្រៀជង្គង់មួយទៀតសបាយសិនមេរតនៈធ្វើការធ្ងន់តិចដាចូលទៀតដាប់ដៃសោកសៀទៅជាមួយមើលមេឃាខ្ទាស់សិនជង្គង់ស្ដាំជង្គង់រៀងខ្លួនបោះជង្គង់ទៀតរលកែងបោះជង្គង់រៀតអៃរ៉ាអូយ៉ាកែងបាត់របស់មេមើលឃាបាទទុលលអូមេដេណាទុលទឹកដៃទុលទឹកជើងជាប់លើស្រីអានេះជាទុលត្រុំមួយជើងជួយថៃមើលមេឃាថក់យកកម្លាំងក្តាប់ដៃទៅអត់បាយទៅអត់បាយបោះពីរនេះដល់ទី4អស់ពីរទីហើយបោះជង្គង់ថៃជង្គង់ឆ្វេងកម្ពុជាទោះមួយរៀតអូយបោះចាក់ទោះចាក់រៀងខ្លួនមេឃាធាក់មួយសិនបោះជង្គង់មកអស់ហើយមកពូតកូលអេចាំអាយចាំអត់មកទាំងអេពូថងទាំងប្រពន្ធអេពូថងទាំងកូនត្រីអេពូថងបោះព្រីយ៉ងបាទមកក្លឹបអេពូថងបោះអស់ហើយបាទបោះព្រីយ៉ងឲ្យកម្លាំងចិត្តមើលមេឃា
ជើងជួយទៀតអូយកណ្ដាប់ដៅវត្តស្នែងក្របីស្ដាំរបស់មេឃាទៅគុំមេឃាទៅទឹកព្រមអោទៀតវិនាទីថយក្រោយចិត្តអស់ទៅហើយដាក់ចូលទៀតអូយតើឡើយអើយមេឃាតាមរបាយគោះចាប់ទឹកទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់ Final Round បាទទស្សនិកជនជាទីមេត្រីទឹកផ្ដាច់ព្រាត់ទៅហើយសម្រាប់គូពិសេសបាទមិត្តភាពអន្តរជាតិកម្ពុជាថៃបាទនៅលើសង្វៀនគុណខ្មែរគូបតារបស់យើងហើយក៏ជាគូពិសេសប្រចាំខែផងដែរបាទកីឡាករកម្ពុជានិងថៃបើសិនជាកីឡាកររូបណាទទួលបានជ័យជំនះនឹងទទួលបានប្រាក់ឧបត្ថម្ភ800,000រៀលបាទត្រូវជា200ដុល្លារហ្នឹងគឺផ្ដល់ជូនបាទសម្រាប់កីឡាករណាទទួលបានជ័យជំនះតែម្ដងបាទតែបើចាញ់អត់បានទេបាទអ្នកចាញ់ហើយស្មើក៏អត់បានទាំងពីរដែរបាទបាទក៏សូមបាទជម្រាបជូនបាទសម្រាប់ថ្ងៃស្អែកបាទយើងមាន2សង្វៀនបាទសង្វៀនម៉ោង3រសៀលដល់ម៉ោង5យើងមាន1សង្វៀនហើយម៉ោង6ដល់ម៉ោង8ល្ងាចថ្ងៃស្អែកនេះយើងមាន1សង្វៀនដែរបាទគឺសង្វៀនមិត្តភាពអន្តរជាតិបាទគឺឡុងសុភីបាទជាមួយនឹងដុំកៅដាគីប៉ាថៃហើយសម្រាប់ថ្ងៃអាទិត្យយើងមាន3សង្វៀនបាទថ្ងៃអាទិត្យយើងមានសង្វៀនពេលព្រឹកបាទមិត្តភាពអន្តរជាតិបាទម៉ោង8ព្រឹកថ្ងៃត្រង់បាទមិត្តភាពអន្តរជាតិ2គូហើយថ្ងៃអាទិត្យដដែលហ្នឹងគឺល្ងាចបាទម៉ោង6ដល់ម៉ោង8ហ្នឹងយើងមាន2គូទៀតបាទអូបាទថ្ងៃអាទិត្យ3សង្វៀនសន្តអន្តរជាតិទាំងអស់បាទអញ្ចឹងក៏ផ្លេចទស្សនិកជនបាទមកចូលរួមគាំទ្រនឹងតាមដានទស្សនានៅក្នុងសង្វៀនគុណខ្មែររបស់ទូទួលបាយ័នយើងឲ្យបានច្រើនបាទដើម្បីលើកទឹកចិត្តដល់កីឡាករប្រជាជាតិកម្ពុជារបស់យើងបាទលើទស្សនាជាបន្តទៀតបាទទឹកទី5ហើយបាទមើលមេឃាមិនទាន់ធ្វើអីរត់អៃរ៉ាបានទេប៉ុន្តែទឹកទី4មុននេះបាទមើលមេឃាសម្រុកធ្វើឲ្យរត់អៃរ៉ាហ្នឹងក៏ដាក់ដកទាំងហើមចង់អត់ដល់គ្នាម្ដងម្ដងឲ្យគុំមកចាប់ទឹកទាន់ហ្នឹងមិនខ្លួនបាទខ្លួនរបស់មើលមេឃាបាទឥឡូវដល់ទឹកទី5ហើយដូចជារៀងបថយជើងរៀងខ្លួនហើយនេះបាទបថយជើងរៀងខ្លួនពូហត់ដូចគ្នាបើសម្រុកគ្នា3ទឹកបាទទឹកទី2ទី3ទី4សម្រុកញាក់សាច់បាទញាក់សាច់ឥឡូវនេះបាទឥឡូវនេះលោកទៅលោកមកដោយទឹកទី1ហើយបាទមេឃាក៏មិនសូវហ៊ានសម្រុកដែរបាទទុកកម្លាំងអាកដាប់ដៃស្ដាំមួយបាទខៅឆ្វេងមួយចូលបៃទឹកឆាយបាទអៃរ៉ាក៏មិនសូវហ៊ានចូលដែរបាទព្រោះចូលធ្ងន់បាទទឹកទី4មុននេះមេឃាសម្រុកចូលធ្ងន់អានេះក្បាច់ហ្នឹងដែរក្បាច់ស្លាប់ដែរច័ន្ទរតនាផ្ដួលរត់អៃរ៉ាគឺក្បាច់ហ្នឹងហើយប៉ុន្តែច័ន្ទរតនាគឺហក់បាទហក់អាយ៉ែមកជើងមកចូលកន្លែងដើមទ្រូងណាម្ដងមកឈប់ចុកស្លាប់ឈឹងបាទមិញមេឃាគេប្រើក្បាច់នឹងដែរបាទអត់ចំបាទចំប្រឆិតពោះបាទធាត់ឆ្វេងបាទកាលាហ្នឹងដឹងតែចប់ទឹកហើយបាទ4ទឹកបាទ4គូស្លាប់ហើយដល់គូចុងក្រោយនេះគឺបានដល់ទឹកទី5ហើយបាទបាទអាយ៉ែមកជើងទៀតបាទនៀកវត្តកតុយបាទអាយ៉ាចប់ទឹកទី5ចប់ទឹកទី5ហើយបាទបាទ5ទឹកបញ្ចប់ទៅហើយចាំមើលយើងរងចាំលទ្ធផលបានទៅលើខាងណាឱកាសនេះក៏សូមជម្រាបដែរបងប្អូនចង់ជ្រាបច្បាស់ថាសប្តាហ៍ក្រោយបដាល់គូបូតាអ្នកណាវាយជាមួយអ្នកណាហើយចង់លម្អិតច្បាស់ពីគ្រឿងយន្តកសិកម្មគូបូតានីមួយៗ
ព័ត៌មានទាន់ហេតុការណ៍ព័ត៌មានប្រចាំថ្ងៃកំភ្លេចបើកស្ដាប់ជាមួយខ្ញុំបាទនៅសំឡេងវិទ្យុប្រជាជនដើម្បីប្រជាជនគឺ FM 91.00 រាជធានីភ្នំពេញបាទអ្នកភ្នំពេញអ្នកស្អាងឯងគឺស្ដាប់បានហើយនៅខេត្តតាកែវគឺវិទ្យុប្រជាជន 90.3 បាទប្រចាំខេត្តតាកែវ 90.3 វិទ្យុប្រជាជនដើម្បីប្រជាជនប្រចាំកំពង់ចាមត្បូងឃ្មុំគឺ 90.5 បាទអាចបើកស្ដាប់បាន 90.5 បាទសូមអញ្ជើញលោកខុយសុធាប្រធានផ្នែកទីផ្សារគ្រឿងបន្លាស់របស់គូបូតាបាទផ្ដល់កិត្តិយសឡើងវេទិកាដើម្បីធ្វើការប្រកុលថាវេការបានអញ្ជើញបាទចំណលទ្ធផលបានទៅកម្ពុជាយើងឬក៏ថៃបាទបង្គលក្រហមកីឡាករបានមេឃៀមេឃៀទទួលជ័យជំនះលើកីឡាករបង្គលខៀវរិទ្ធខៃរ៉ាតសិលាឆៃដោយពិន្ទុ